ចូលរួមក្នុងកម្មវិធីបោះសម្ពោធសាខាទី2នៃអ៊ីម៉ាត់នេះគឺហាងហាងគឺនិយាយបានថាឡងក្លីនហ្មង comfortable ចូលទៅដល់គឺមានរបស់លក់គ្រប់បែបយ៉ាងហើយសំខាន់ត្រីងមួយមួយគឺសិតតែត្រីង favorite ញោមហ្មងហើយអាចនិយាយថាយើងទៅចង់សាដូចនារីកូរ៉េអញ្ចឹងណាអញ្ចឹងយើងចូលចិត្តញ៉ាំរបស់បែបរៀងកូរ៉េកូរ៉េអញ្ចឹងគឺត្រូវមកតែម្ដងលោកនាងជាទីមេត្រី E-Mart 24បើកសម្ពោធជាផ្លូវការសាខាទី2នៅតំបន់ទួលស្លែងហាងលក់ទំនិញនិងកាហ្វេបែបស៊ីវិល័យមុនគេបង្អស់នៅក្នុងប្រទេសកម្ពុជាអឺយីគី E-Mart ទៅយោជុំរបស់យើងអូនគឺជាសាខាទី2ដែលនៅផ្លូវ306ហើយយើងមានសាខាទី1រួចរាល់ហើយសាខាទី1ហ្នឹងគឺជាសាខាចម្បងយើងបើកនៅផ្លូវ310កែង57គោលដៅបន្ទាប់គឺយើងនឹងពង្រីកសាខាបន្ថែមរហូតដល់100សាខាទូទាំងប្រទេសកម្ពុជាយើងនឹងមានសាខាទី3ឆាប់ឆាប់បើកនៅពេលខាងមុខនេះភ្នំពេញប្រទេសកម្ពុជានៅថ្ងៃទី27ខែកក្កដាឆ្នាំ2024 E-Mart 24ដែលជាសាទំនើបខ្នាតតូចលំដាប់កំពូលពីប្រទេសកូរ៉េបានសម្ពោធសាខាទី2របស់ខ្លួននៅក្នុងប្រទេសកម្ពុជាដែលស្ថិតនៅក្នុងតំបន់ទួលស្លែងដែលជាតំបន់ដ៏មានសក្តានុពលនៅក្នុងរាជធានីភ្នំពេញខ្ញុំមកពីប្រទេសកូរ៉េតែម្ដងហើយសម្រាប់ការអញ្ជើញមកនេះគឺខ្ញុំជាអ្នករៀបចំតាក់ទងជាមួយនឹង counter លក់ម្ហូបបែបប្រទេសកូរ៉េដែលនៅ E-Mart 24នេះគឺយើងមានលក់ជា street food ដូចនៅប្រទេសកូរ៉េអញ្ចឹងហើយយើងនឹងនាំមកនៅអ្វីដែលថ្មីជាពិសេសគឺអាហារប្រភេទកូរ៉េ street food ថ្មីសម្រាប់ប្រជាជនកម្ពុជាហើយយើងនឹងបរិសាខាឲ្យច្រើនទៀតសម្រាប់ E-Mart 24ហាងថ្មីនេះនឹងនាំយកបទពិសោធន៍ទិញទំនិញដ៏សម្បូរបែបដល់អតិថិជនក្នុងប្រទេសកម្ពុជាដែលមានផលិតផលជាច្រើនដូចជាទំនិញកូរ៉េផ្ដាច់មុខ No Brand ម្ហូបកូរ៉េកាហ្វេ Smoothies អាហារចំអិនសម្រាប់កម្ដៅញ៉ាំភ្លាមៗនិងផលិតផលជាច្រើនប្រភេទសុទ្ធតែពេញនិយមនិងមានគុណភាពខ្ពស់លោកកតុងធ្វើសេក្រារីការ E-Mart 24ត្រូវបានបង្កើតឡើងសម្រាប់ភាពច្នៃប្រឌិតរបស់ខ្លួនក្នុងអាជីវកម្មទំនិញលក់រាយរួមបញ្ចូលគ្នានៅផលិតផលក្នុងស្រុកផលិតផលកូរ៉េនិងអន្តរជាតិដែលមានការពេញនិយមនៅលើទីផ្សារហាងចម្បង E-Mart 24មានការរចនាបែបទំនើបទាន់សម័យភ្ជាប់ជាមួយអ៊ីនធឺណិតល្បឿនលឿន300 Mbps ដោយឥតគិតថ្លៃនិងកន្លែងអង្គុយដ៏ស្រស់ស្អាតមានផាសុកភាពដែលអតិថិជនអាចសម្រាកនិងមានភាពរីករាយក្នុងការទិញទំនិញអតិថិជនទិញទំនិញនៅ E-Mart 24នឹងមានជម្រើសជាច្រើនសម្រាប់អាហារធ្វើភ្លាមៗភេសជ្ជៈអាហារសម្រន់របស់ប្រើប្រាស់ក្នុងផ្ទះនិងផលិតផលថែរក្សាសម្រស់ហាង E-Mart 24សាខាទី2រំលេចមុខទំនិញកូរ៉េផ្ដាច់មុខដែលផ្ដល់ជូនពិសេសសម្រាប់អតិថិជនក្នុងការភ្លក់រសជាតិដើមម្ហូបអាហារនិងម៉ាកយីហោទំនិញកូរ៉េផ្សេងៗទៀតផងដែរលើពីនេះហាង E-Mart 24សាខាទី2បាននាំចូលផលិតផលទំនិញកូរ៉េជាច្រើនបន្ថែមទៀតដើម្បីបំពេញតម្រូវការជូនទៅកាន់អតិថិជន E-Mart 24បដិញ្ញាចូលរួមជាមួយសហគមន៍មូលដ្ឋានតាមរយៈគំនិតរួចផ្ដើមនិងភាពជាដៃគូសហការផ្សេងៗដើម្បីគ្រប់គ្រងដល់អ្នកផ្គត់ផ្គង់និងអ្នកផលិតក្នុងស្រុកផងដែរដើម្បីអបអរសាទរសម្ពោធហាងទី2របស់ខ្លួន E-Mart 24បានរៀបចំកម្មវិធីពិសេសនិងព្រឹត្តិការណ៍ជាច្រើនរួមទាំងការបញ្ចុះតម្លៃទំនិញជាច្រើនមុខការភ្លក់មុខម្ហូបដោយឥតគិតថ្លៃនិងការផ្ដល់រង្វាន់សម្រាប់អតិថិជននៅថ្ងៃបើកសម្ពោធចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី1ខែសីហាឆ្នាំ2024សូមជូនទៅលោកសែនបូរ៉ាលោកនាងជាទីមេត្រីអ្វីដែលខ្ញុំនិងក្រុមការងារបានចុះទៅថតយករូបភាពផ្ទាល់នៃការសម្ពោធ E-Mart 24សាខាទី2នៅតំបន់ទួលស្លែងនោះឃើញថាទាំងម្ហូបនិងរសជាតិដែលខ្ញុំបានភ្លក់ផ្ទាល់តែម្ដងឃើញថាឆ្ងាញ់ទទួលបានទាំងកាហ្វេទាំងអាហារបែបលក្ខណៈថាកំដៅចំអិនញ៉ាំភ្លាមភ្លាមតែម្ដងឃើញថារសជាតិឆ្ងាញ់តែម្ដងខ្ញុំបាទសៃប្រាសូមរំលងកាយនិងជម្រាបលាសូមអរគុណជម្រាបសួរអ្នកនរគ្នាចានេះជាឈ្មោះជីនីបាទខ្ញុំមកឈ្មោះតារាកនខ្ញុំមណោខ្ញុំមណិតជាកូនភ្លោះជួយខ្ញុំសាននេះជួយខ្ញុំដាក់ខ្ញុំជួយមីខ្ញុំតាគូខ្ញុំវិញ
ចឹងថ្ងៃនេះពួកយើងបានមកចូលរួមនៅក្នុងកម្មវិធីបើកសម្ពោធជាផ្លូវការនៅ IMAS សាខាទួលស្លែងចាថ្ងៃហ្នឹងគឺសប្បាយមែនទេហើយអញ្ញាមើលតាពីពួកយើងមកនេះគឺថាមកហ៊ានស៊ីខ្ជិលតិចណាហើយអញ្ញាបានថាពួកយើងសូមទៅចូលរួមនៅក្នុងការបើកសម្ពោធ IMAS នៅសាខាលើកមុខនេះគឺសាខាទី1តែឥឡូវនេះគឺបើកមកសាខាទៀតហើយមានសន្ទុះនៃការគ្រប់គ្រងចាវិទ្យាហើយសំខាន់គឺចិត្តសាលាខ្ញុំតែម្ដងចំពោះឆ្នាំរបស់មកខ្ញុំនៅពេលដែលបានមកចូលរួមក្នុងកម្មវិធីបើកសម្ពោធសាខាទី2នៃ IMAS នេះគឺហាមហាងនិយាយបានថាឡងឃ្លីនហ្មង comfortable ចូលទៅដល់គឺមានរបស់លក់គ្រប់បែបយ៉ាងហើយសំខាន់ត្រីងមួយមើលគឺសិតតែត្រីងពេលវិញយកមកហើយអាចនិយាយថាយើងទៅចង់សាដូចនារីកូរ៉េអញ្ចឹងណាអញ្ចឹងយើងចិត្តញ៉ាំរបស់បែបវិញកូរ៉េកូរ៉េអញ្ចឹងគឺត្រូវមកតែម្ដងអញ្ចឹងសម្រាប់បងប្អូនឬក៏បងប្អូនសិស្សានុសិស្សដែលគាត់ធ្វើដំណើរកាត់តាមអ៊ីម៉ាសាខាទី2នេះនៅទួលស្លែងគឺអាចចូលមកក្នុងអ៊ីម៉ាដើម្បីធ្វើការទិញនំទិញត្រីញ៉ាំបាននៅសានទីនេះគឺមានរបស់ច្រើនមែនទេមានត្រឹមតែមានរបស់ញ៉ាំណាមានតែរបស់ប្រើប្រាស់ទៀតអញ្ចឹងចង់ហៅកន្លែងដែលខ្លួនខ្លួនស័ក្តិសមខំធ្វើបងមិនសិនតែចាក់តិចតិចហើយសំខាន់គឺអញអង្គុយធ្វើអាស័យមិនអញអង្គុយលេងប្រែតអីបានចាសម្រាប់ខ្ញុំពេលដែលខ្ញុំចូលមកដល់គឺខ្ញុំពេញចិត្តមីឆុងចាមីឆុងហើយនឹងជាមួយនឹងមូឆាចាំមូឆាហ្វេបហើយនឹងមូឆាអែមមូឆាអីចឹងណាឯស្អីពេលដែលខ្ញុំមីឲ្យកន្លែងធូរខ្ញុំមីមកខ្ញុំចូលចិត្តឲ្យជាមួយនឹងកិនផ្លែឈើស្រស់ដោយសារនឹងគឺមានលក់ផ្លែឈើស្រស់យកទៅកិនទៀតហើយសំខាន់នៅក្នុងនោះក៏មានជាមួយនឹងត្រីងជាច្រើនដូចជាទឹកចាក់មកស្រាប់ស្រាប់ឲ្យមានជាមួយនឹងអភ័យចាក់ផ្សេងផ្សេងជាច្រើនអូបាទសម្រាប់ខ្ញុំមកមិញគឺឃ្លានខ្លាំងគឺយកទៅពកីញ៉ាំភ្លាមៗហើយមួយផ្លែត្រីងមានហតដកមានប្រហិតមានមីមានដល់គីមបាប់អឺបើសិនជារបស់ដែលខ្ញុំចូលចិត្តគឺត្បូងគេគឺកាហ្វេហ្នឹងហើយកាហ្វេគឺឆ្ងាញ់ហើយមួយវិញទៀតគឺខ្ញុំចូលចិត្តញ៉ាំគីមបាប់នៅហ្នឹងពួកនេះសាររសជាតិតាមកូរ៉េហ្មងឆ្ងាញ់ហ្មងបងអឺបាទសម្រាប់ខ្ញុំវិញគឺទុកបង្គាឆ្ងាញ់ខ្លាំងណាស់អ្នកនរអគ្នាអាចមិនសាបានហើយអីដែលខ្ញុំពិតថាមិនខំមែនទេកាហ្វេនៅណាគូឆ្ងាញ់ខ្លាំងសម្រាប់ខ្ញុំចាប់អារម្មណ៍យាយគេគឺពងមាន់ដោយសារខ្ញុំអត់សូវចូលចិត្តញ៉ាំអីពេលព្រឹកចឹងមកនេះគឺមានរបស់ស្រួលញ៉ាំមែនទេមានតែពងមាន់ហើយបាយប្រអប់ទាំងហ្នឹងខ្ញុំចូលចិត្តខ្លាំងមែនទេហើយមួយទៀតនោះគឺកាហ្វេនៅនេះឆ្ងាញ់ខ្លាំងសម្រាប់ខ្ញុំចូលចិត្តជាលក្ខណៈនំកញ្ចប់តែផ្លែផ្លែនេះពួតនេះមាននំផ្លែផ្លែច្រើនមែនទែនហើយជាពិសេសខ្ញុំចូលចិត្តរបៀបជាត្រីងត្រីងគាត់គឺឆ្ងាញ់ហើយផ្លែពីត្រីងខាងក្រៅចឹងគឺឆ្ងាញ់មែនទែនចា Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia